ធម៌ដែលជួយយើងបានគឺធម៌និយាយរឿងយើងយល់អត់ទោះពេទ្យប្រកែយ៉ាងម៉េចក៏ដោយតែពេទ្យនោះប្រកែសម្រាប់យើងទល់តែពេទ្យព្យាបាលយើងឧទាហរណ៍ថាឥឡូវគេល្បីថាពេទ្យហ្នឹងធ្លាប់ព្យាបាលមនុស្ស1000នាក់ហើយជាហើយហើយយេអាហ្នឹងគ្រាន់ស្ដាប់ឲ្យដឹងឲ្យទុកចិត្តទេតែពិតឬមិនពិតព្យាបាលខ្ញុំសិនខ្ញុំឈឺឥឡូវនេះខ្ញុំឈឺតែបើពេទ្យឯងព្យាបាលខ្ញុំមិនជាមិនបាច់មកអួតប្រកែទេអញ្ចេះតាប៉ុន្តែយើងស្ដាប់ធម៌រាល់ថ្ងៃយើងអត់ព្យាបាលចិត្តយើងទេយើងវាអស់ចាប្រពុតជួយគេណយណោហើយចុះមិនក៏មិនអនុញ្ញាតឲ្យព្រះអង្គជួយយើងផងមានញាតិញោមស្ដាប់អាត្មាមានពេលខ្លះគាត់មានអារម្មណ៍ថាអាត្មាអត់និយាយធម៌ទេនិយាយតែរឿងធម្មតាអញ្ចឹងអាហ្នឹងជាប់តែទៀតមិនបានអាត្មាថាជាប់តែធម៌ដែលគាត់ស្ដាប់ទល់លោកនិយាយថាកាលនោះព្រះដ៏មានប្រភិយគង់នៅទីនេះព្រះអង្គទ្រង់ចេញពីវត្តចេតពុនយាងទៅកាន់នគរកបិលពស្ទៅប្រោសនៅនេះប្រោសនៅនោះចាប់ទៅសាធុទៅវាមានខុសអីពីរឿងមើលកុនឥឡូវរឿងគេហ្នឹងមិនចឹងតែធម៌ដែលជួយយើងបានគឺធម៌និយាយរឿងយើងយល់អត់ទោះពេទ្យប្រកែយ៉ាងម៉េចក៏ដោយតែពេទ្យនោះប្រកែសម្រាប់យើងទល់តែពេទ្យព្យាបាលយើងឧទាហរណ៍ថាឥឡូវគេល្បីថាពេទ្យហ្នឹងធ្លាប់ព្យាបាលមនុស្ស1000នាក់ហើយជាហើយហើយយេអាហ្នឹងគ្រាន់ស្ដាប់ឲ្យដឹងឲ្យទុកចិត្តទេតែពិតឬមិនពិតព្យាបាលខ្ញុំសិនខ្ញុំឈឺឥឡូវនេះខ្ញុំឈឺតែបើពេទ្យឯងព្យាបាលខ្ញុំមិនជាមិនបាច់មកអួតប្រកែទេអញ្ចេះតាប៉ុន្តែយើងស្ដាប់ធម៌រាល់ថ្ងៃយើងអត់ព្យាបាលចិត្តយើងទេយើងវាអស់ចាប្រពុតជួយគេណយណោហើយចុះមិនក៏មិនអនុញ្ញាតឲ្យព្រះអង្គជួយយើងផងមិនក៏មិនអនុញ្ញាតឲ្យព្រះអង្គជួយលាងតែតយើងផងហើយទុកឲ្យជាពាក់ញុកអញ្ចឹងមែនអត់យល់ថានិយាយអត់ឃើញអ្នកខ្លះគឺកំពុងធ្វើខុសគឺកំពុងធ្វើស្អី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 ចឹងទៅព្រះអង្គសម្ដែងធម៌ទៅគេលះអាខុសនឹងចោលទៅគេដល់ប្រតនត្រ័យអូអស្ចារ្យអស្ចារ្យតែគេហ្នឹងតែយើងពងលាងជាប់តែនេះលាងឲ្យវាជ្រះមើលដេចគុណលេងខ្ញុំដល់តែដេចគុណមិនលេងទេចាត់ទុកថាសំណាងយល់ទេបើអាត្មាស្រោចឲ្យមានន័យថារងគ្រោះកាន់តែខ្លាំងមានន័យថាអាត្មាកំពុងតែជួយលាងតែតកុំឲ្យវាប្រឡាក់កាន់តែច្រើនណាខ្ញុំអត់ដឹងដេចគុណយល់ទេព្រោះកាលណាដែលយើងរកផ្លូវត្រូវមិនមែនថាឲ្យតែយើងធ្វើតាំងពីដើមមកសិតតែត្រូវទេកុំប្រកាន់អញ្ចឹងដូចអាត្មាអញ្ចឹងមិនមែនអាត្មាបួសភ្លាមអាត្មាដើរត្រូវភ្លាមទេអត់ត្រូវទេ